បាទសូមគោរពបាទជម្រាបសួរបាទពុកម៉ែបងប្អូនអ្នកគ្នាបាទនឹងអតីតជនទីក្រុងបាទទីរាប់អានបាទបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាបាទដែលបានតាមដានបាទភេកឃ្លាំងរថយន្តខ្មែរមរតូហើយបាទជួយសៀមបាទម្នាក់មួយម្នាក់ពីរមកបាទដើម្បីចែកចាយព័ត៌មានកាឡាយបន្តិចបងប្អូនអ្នកគ្នាបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលចង់បានប្រភេទរថយន្តស្លាកលេខបាទទាំងកដាប៉ុនបាទកុំភ្លេចមកមើលបានបាទឃ្លាំងលក់រថយន្តខ្មែរមរតូបាទគឺមានច្រើនគ្រឿងមែនទេបងប្អូនបាទទៅតែរៀបចំហើយបាទកដៅកដៅបាទតម្លៃធូធូតុនតុនបងប្អូនបាទទិញដាច់ក៏បានបងរំលោះក៏បានដែរបាទសម្រាប់រថយន្តយើងបាទគឺអាចបងរំលោះបានបាទ25ខែតក្រុងរាជធានីបងប្អូនគ្នាបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានរថយន្តយូរទៅប្រើប្រាស់បាទប្រចាំថ្ងៃបាទលក្ខណៈគ្រួសារបងប្អូនគ្នាបាទអាចអញ្ជើញមកមើលបានបងប្អូនទេបាទមានច្រើនពណ៌មែនទេបាទសម្រាប់តុយតាប្រុសបាទមានពណ៌តយោទឹកបាទពណ៌ខ្មៅពណ៌សបាទពណ៌ទឹកប្រាក់ពណ៌ទឹកមាសបាទជាមួយនឹងពណ៌ក្រហមបងប្អូនបាទគឺមានដល់6ពណ៌នោះបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទអាចអញ្ជើញមកមើលបានបងប្អូនគ្នាបាទអាចមកមើលបានតោះឥឡូវយើងមើលរថយន្តដំបូងគេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានបាទប្រភេទលុយស៊ី RX 300បាទ02ប៉ង1បាទជាប្រភេទកដាប៉ុនបងប្អូនគ្នាបាទកដាប៉ុនថ្មីបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានរថយន្តបាទ RX 300ដែលมันចង់ចំណាយលុយសុទ្ធបាទអាចធ្វើការបងរំលោះបានបាទជាមួយនឹងដៃគូសហការយើងបាទសម្រាប់ឯកសារវិញក៏ងាយៗដែរបងប្អូនបាទគ្រាន់តែមានអត្តសញ្ញាណប័ណ្ណបាទសភុគ្រួសារបាទនឹងលិខិតបញ្ជាក់ចំណូលជាមួយនឹងប័ណ្ណបើកបរបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់រស់ស៊ីបាទធ្វើការរងចាក់ណានៅផ្ទះជួលបាទប្រកបអាជីវកម្មសិប្បកម្មបាទគឺសិក្សាចំណូលជាក់ស្ដែងបងប្អូនគ្នាបាទអេមែនទេបងប្អូនបាទទឹកថ្នាំសាច់ដាច់អីមានការតារាជួលរបស់បងប្អូនគ្នាបាទនៅស៊ីនមួយជុំតែម្ដងបាទសម្រាប់លុយស៊ីនេះវិញបងប្អូនបាទអត់មានកន្លែងបាញ់ទេបងប្អូនបាទសំបីតាកាងក៏ស៊ីនដែរបាទសម្រាប់លុយស៊ី RX 300បាទ02បងប្អូនបាទ02បាទខូចឌីសិនបាទគឺ option ខួបបាទ50ឆ្នាំបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលចង់បានបាទសម្រាប់អ៊ីតាខាងក្នុងវិញពុកស្បែកស៊ីនមកពីកាលីទៀតបងប្អូនបាទគឺកប់សេរីតែម្ដងបាទពុកស្បែកស៊ីនទៀតបងប្អូនបាទស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទប្រភេទលុយស៊ី RX 300បាទជាប្រភេទ option ខួបបងប្អូនបាទអាចជើញមកបងប្អូនបាទបាទមើលទៅបងប្អូនបាទ logo បាទខូចទីសិនបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនអរគុណបាទដែលចង់បានប្រភេទលុយស៊ីបងប្អូនអរគុណបាទអាចជើញមកមើលមកគ្រឿងនេះបានបាទតនីជូនបាទរថយន្តស្អាតបងប្អូនគ្នាបាទគឺអត់បុកអត់កាត់តបាទអត់ស្ងោររពាត់ធ្វើច្រេះហើយក៏មានការធានាជូនឲ្យបងប្អូនអរគុណបាទទៅលើម៉ាស៊ីនប្រអប់លេខបាទបំទឹកគ្រឿងក្រោមបាទនឹងប្រព័ន្ធភ្លើងបាទរយៈពេល1ខែពេញបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលគាត់យកទៅប្រើប្រាស់បាទមានបញ្ហាមានការលុតឆេកបាទអាចយកមកចុះជួលបានបងប្អូនអរគុណបាទអាចយកមកចុះជួលបានបងប្អូនបាទគឺអេមែនទែនបងប្អូនបាទគឺអេមែនទែនបាទសម្រាប់លុយស៊ីបាទ OX 300បងប្អូនអរគុណបាទ OX 300បាទ02ប៉ង1បាទខូចឌីសិនបងប្អូនអរគុណបាទគឺ option ពិសេសបងប្អូនអរគុណបាទគឺស្អាតមែនទែនបាទកប់សេរីតែម្ដងបាទទឹកថ្នាំសំបីតាកាងក៏មិនបាញ់ដែរបងប្អូនបាទសំបីតាកាងក៏អត់បាញ់ដែរបាទសម្រាប់បងប្អូនអរគុណបាទដែលគាត់ចង់បានបាទប្រភេទលុយស៊ីបាទយូរទៅប្រកបអាជីវកម្មបងប្អូនអរគុណបាទឬក៏ប្រើប្រាស់បាទលក្ខណៈគ្រួសារបាទអាចជើញមកមើលមកគ្រឿងនេះបានបាទជាប្រភេទប៉ុង1បាទជាប្រភេទរថយន្តស្អាតបាទមានការធានាជូនបងប្អូនអរគុណបាទត្រឹមត្រូវច្បាស់លាស់តែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលគាត់អត់តាន់មានថវិកាគ្រប់គ្រាន់បាទក៏អាចជ្រើសរើសបាទជាមួយនឹងសេវាកម្មបងរំលោះបានបាទជាមួយនឹងដៃគូសហការហើយឯកសារងាយងាយបាទគ្រាន់តែមានអត្តសញ្ញាណប័ណ្ណបាទសភុគ្រួសារបាទជាមួយនឹងលិខិតបញ្ជាក់ចំណូលជាមួយនឹងប័ណ្ណបើកបរបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលគាត់រស់ស៊ីបាទគឺអាចសិក្សាចំណូលជាក់ស្ដែងបានបងប្អូនអរគុណបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលគាត់ចង់បានបាទរថយន្តយូរទៅប្រើប្រាស់បាទរដូវកាលអំទុកបាទខាងមុខបងប្អូនអរគុណបាទអាចមកដាក់ពាក្យបាទបងរំលោះបានបងប្អូនអរគុណបាទដាក់ពាក្យលឿនទេបងប្អូនបាទ2ថ្ងៃទៅ3ថ្ងៃទេបាទដករថយន្តយូរទៅប្រើប្រាស់បានហើយបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានហើយក៏មានការប្រម៉ូសិនបាទបកាប្រម៉ូសិនបាទបញ្ចុះតម្លៃជួបាទលក់ជួធូបាទចែករថយន្តបងប្អូនអរគុណបាទយូរទៅប្រើប្រាស់តែម្ដងបងប្អូនអរគុណបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានបាទប្រភេទតូយតាប្រុសបាទបោទឹកប្រាក់បាទទៅកាត់ជោកដៅកដៅបងប្អូនបាទអត់តាន់បានធ្វើអីទេបាទខូចកាងតិចបងប្អូនបាទខូចកាងតិចឆ្កូតតិចតិចទេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទបោទឹកប្រាក់05ពាក់កដាហ្វូលបងប្អូនបាទលេងយ៉ាន់ហើយបាទជាមួយនឹងយ៉ាន់18បងប្អូនបាទស្អាតមែនទែនបាទកល់បូមមកក្រោយហើយទៀតមកអេមតែម្ដងបាទសម្រាប់ពុកម៉ែអាចអញ្ជើញមកមើលបានបាទតនីជូនរថយន្តស្អាតបាទគឺអត់បុកអត់កាត់តបាទអត់ស្ងោរព្រោះពណ៌ធ្វើច្រេះហើយក៏មានការតនីជូនបងប្អូនអរគុណបាទទៅលើម៉ាស៊ីនប្រអប់លេខបាទបូមទឹកគ្រឿងក្រោមបាទនឹងអាគុយ Hybrid និង ABS បាទរយៈពេល1ខែពេញបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលកាត់យកទៅប្រើប្រាស់បាទមានបញ្ហាអីបាទអាចយកមកជួសជុលបានបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលស្រឡាញ់បាទជាប្រភេទស្លាកលេខស្រាប់បាទហើយក៏មានការតនីជូនបងប្អូនគ្នាបាទជាប្រភេទរថយន្តស្អាតបាទគឺខូចទូទឹកមួយបាទយកមកខូចទូទឹកមួយបាទគឺអត់ទាន់បានរៀបចំទេបងប្អូនបាទទឹកថ្នាំវិញបងប្អូនអើយបាទស៊ីនមួយជុំតែម្ដងបាទអត់ទាន់បានធ្វើអីសំបីតែមកខ្លក់ទេបាទសម្រាប់រថយន្តនេះវិញបាទបោកតាពុកទេបងប្អូនបាទអត់ទាន់បានប៉ូលីបាទដោះពុកបោកខ្លួនឯងបាទខ្ចីញ៉ៃតែម្ដងបងប្អូនបាទខាងក្នុងអីបាទ
ស្អាតកប់ស្រីតែម្ដងបាទសម្រាប់05ពាក់កដាហ្វូលបងប្អូនបាទខាងក្នុងលេខហ្វូលនេះការឈើហើយទៀតបងប្អូនបាទស្អាតមែនទែនបងប្អូនបាទស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាបាទដែលចង់បានបាទរថយន្តស្អាតស្អាតបាទតម្លៃធូធូតុនតុនបងប្អូនបាទកំភ្លេចមកមើលបានបាទអត់ដល់10000ទេបាទសម្រាប់រថយន្តនេះវិញអត់ដល់10000ទេបាទដាក់ពាក្យបងរំលោះក៏បានបាទទិញដាច់ក៏បានដែរបងប្អូនអ្នកគ្នាបាទលក់ជូនបាទតម្លៃធូធូបាទពិសេសពិសេសតែម្ដងហើយមានការធានាជូនបងប្អូនអ្នកគ្នាទៀតបាទត្រឹមត្រូវទៀតបងប្អូនអ្នកគ្នាបាទមិនចេះយូរទៅបាទអត់ធានាទេបងបាទគឺធានាឲ្យបងប្អូនទៀតបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាតែតែលុយសិតក៏ធានាបាទបងរំលោះក៏ធានាដែរបងប្អូនបាទអាចជើញមកមើលបានបាទនៅឃ្លាំងលក់រថយន្តខ្មែរម៉ូតូបាទសម្រាប់05ពាក់កដាហ្វូលបាទជាប្រភេទស្លាកលេខស្រាប់បងប្អូនអ្នកគ្នាបាទអាចជើញមកបងប្អូនបាទអាចជើញមកបាទទឹកឆ្នាំនៅសនំស៊ីមមួយជុំតែម្ដងបងប្អូនបាទបាទកាងក្រោយបាទខូចតិចតិចបងប្អូនបាទកាងក្រោយបាទជួសឆ្នាំតិចតិចបាទជួសឆ្នាំតិចតិចបាទដល់នេះបាទគឺអត់មានបាញ់ទាំងស្រុងទេបាទនៅស្អាតមួយកណាត់បាទសម្រាប់ពុកម៉ែបងប្អូនទេដែលចង់បានប្រភេទរថយន្តស្អាតបាទកុំភ្លេចមកមើលបានបាទនៅឃ្លាំងលក់រថយន្តខ្មែរម៉ូតូបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបាទសម្រាប់ពុកម៉ែបងប្អូនទេដែលចង់បានពណ៌ក្រហមបាទប្រភេទក្រដាសប៉ុនបាទ07បងប្អូនបាទ07 full option បងប្អូនទេបាទស្អាតមែនទេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនទេដែលគាត់បាទជា idol ពណ៌ក្រហមបាទអាចមកមើលបានបាទអាចមកមើលបានបាទជាមួយនឹងក្រដាសប៉ុនថ្មីបងប្អូនអរគុណបាទតនីជូនបាទរថយន្តស្អាតបាទទឹកឆ្នាំសាច់ដៃអីបងប្អូនហើយបាទគឺនៅសនំស៊ីនមួយជុំតែម្ដងបាទគឺនៅសនំស៊ីនមួយជុំតែម្ដងបាទបាញ់តកាងមុខមួយទេបាទសម្រាប់រថយន្តនេះវិញបាញ់កាងមុខមួយបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលចង់បានពណ៌ក្រហមហើយខាងក្នុងវិញឈើរីទៀតបងប្អូនបាទខាងក្នុងឈើរីទៀតបងប្អូនស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនអរគុណដែលគាត់ស្រឡាញ់បាទប្រភេទរថយន្តក្រដាសប៉ុនបាទ07បាទ full option បងប្អូនអរគុណបាទ07 full optionបាទកប់សេរីតម្ដងបាទជាមួយនឹងជគៀង laser sin បងប្អូនបាទជគៀង laser sin បាទសបកកង់ថ្មី4គ្រាប់បងប្អូនបាទគឺនៅ M តែម្ដងបាទសបកកង់បាទនៅប្រយនៅឡាយទេបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះបាទតែចង់បាន07បាទ full option បាទជាមួយនឹងជគៀង laser sin 7កាងបងប្អូនទាំងនេះបាទស្អាតមែនទែនបងប្អូនបាទស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះដែលគាត់ឆ្លាញ់បាទពណ៌ក្រហមបាទអាចជើញមកមើលបានបងប្អូនទាំងនេះបាទអាចជើញមកមើលបានបាទនៅឃ្លាំងលក់រថយន្តខ្មែរម៉ូតូបាទដែលមានរថយន្តស្អាតស្អាតបាទថ្មីថ្មីបាទរថយន្តដែលមានការធានាជូនបាទត្រឹមត្រូវច្បាស់លាស់បាទទាំងតម្លៃបាទទាំងគុណភាពហើយក៏ធានាជូនសេវាកម្មបាទជួសជុលបាទគឺរហ័សទាន់ចិត្តតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះបាទដែលចង់បានបាទប្រភេទរថយន្តស្អាតបាទកំភ្លេចមកមើលបានបងប្អូនទាំងនេះហើយតម្លៃធូរធូរទេបងប្អូនបាទទិញដាច់បងរំលោះក៏បានសម្រាប់ពុកម៉ែបងប្អូនទាំងនេះដែលចង់បានបាទអូខេបាទតោះឥឡូវយើងមើលបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះដែលចង់បានស្លាកលេខបាទស្លាកលេខយើងក៏មានច្រើនពណ៌ដែរបងប្អូនបាទមានច្រើនពណ៌ដែរបាទពណ៌ទឹកមាសក៏មានដែរបាទសម្រាប់ពណ៌ទឹកមាស05បាទ full option បាទតម្លៃយូរនេះ full option 05 full option បាទជាមួយនឹងជគៀងគុជហើយកល់បូមមកក្រោយហើយបាទបិទ UV មួយជុំបាទតម្លៃយូរនេះវិញបាទស្អាតមែនទែនបាទជាមួយនឹងទឹកឆ្នាំសាច់ដែកបាទគឺនៅសនំស៊ីនមួយជុំបាទមានការធានាជូនបាទគឺអត់បុកអត់កាត់តបាទអត់ស្ងោរព្រោះពណ៌អត់ធ្វើច្រេះហើយក៏មានការធានាជូនរបស់ពូដល់គ្នាបាទរយៈពេលមួយខែពេញបាទទៅលើម៉ាស៊ីនប្រអប់លេខបាទគុំទឹកគ្រឿងក្រោមនិងអាកុយ Hybrid និង ABS ពូដល់គ្នាបាទសម្រាប់រថយន្តនេះវិញបាទក្នុងវិញលឿងបងប្អូនបាទក្នុងលឿងបាទអេមែនទែនបាទបានក្នុងលឿងបាទស្អាតមែនទែនបាទពណ៌ទឹកមាស05 full option បាទជាមួយនឹងប៊ីតុងចុច7បាទម៉ាស JBL បាទពងសវត្ថភាព8គ្រាប់បងប្អូនទាំងនេះបាទពុកម៉ែបងប្អូនទាំងនេះយល់ទៅបាទគឺសវត្ថភាពបងប្អូនបាទគឺមានពងដល់8បងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះដែលគាត់ស្រឡាញ់បាទជាប្រភេទ Toyota Pro បាទជាប្រភេទរថយន្តការសំចៃប្រេងមែនទែនបងប្អូនបាទ100គីឡូស៊ីតែ4លីត្រទេបាទសម្រាប់ពុកម៉ែបងប្អូនទាំងនេះដែលគាត់ចង់បានបាទអាចធ្វើការមកមើលបានបងប្អូនទាំងនេះបាទអាចធ្វើការមកមើលបានបាទពណ៌ទឹកមាស05 full option បាទរថយន្តដែលលេងហើយបាទកល់បូមមកក្រោយហើយបាទជាប្រភេទរថយន្តស្លាកលេខស្រាប់បងប្អូនអរគុណបាទពុកម៉ែបងប្អូនអរគុណយូរទៅបាទគឺយូរទៅជិះតែម្ដងបាទប្រើតែម្ដងបាទមានបងពុនផ្លូវហើយស្រាច់បាទហើយឡើងឈៀកឲ្យ2023ទៀតបងប្អូនបាទយូរទៅគឺយូរទៅតែប្រើតែម្ដងបាទពុកម៉ែបងប្អូនអរគុណបាទមិនបាច់ធ្វើអីទេបាទសម្រាប់ពុកម៉ែបងប្អូនព្រះដែលគាត់ចង់បានបាទអាចជើញមកបងប្អូនបាទអាចជើញមកបាទតម្លៃធូធូបាទតុនតុនទេបងប្អូនបាទតម្លៃធូធូតុនតុនបងប្អូនបាទអាចជើញមកបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបងប្អូនបាទទៅយូរមកក្រៅក្រៅបាទជាប្រភេទរថយន្ត Kia Morning បងប្អូនបាទ Kia Morning បងប្អូនបាទស្អាតមែនទែនបាទ Kia Morning 04បងប្អូនពាក់កដាហ្វូលបងប្អូនបាទសម្រាប់រថយន្តវិញពាក់កដាហ្វូលបាទស្អាតមែនទែនបាទជាប្រភេទស្លាកលេខលើដូចគ្នាបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បាន Kia Morning បាទអាចជើញមកមើលបានបាទ04ពាក់កដាហ្វូលបងប្អូនបាទស្អាតមែនទែនបាទតូចច្រឡឹងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលជា idol ពណ៌ក្រហមបាទ Kia Morning បាទអាចជើញមកមើលបានបាទតម្លៃធូរមែនទែនបងប្អូនបាទតម្លៃធូរមែនទែនបាទសម្រាប់ Kia Morning វិញបាទក្នុងលឿងទៀតបងប្អូនបាទយូរមកអត់តរៀបចំអីទេបងប្អូនបាទអត់តរៀបចំអីទេបាទទាំងខាងក្នុងបាទទាំងទឹកឆ្នាំបងប្អូនបងប្អូនបាទមើលទៅស៊ីមមួយជុំតែម្ដងបាទអត់បានប៉ូលីទៀតបងប្អូនបាទសម្រាប់ Kia Morning
04ពណ៌ក្រហមបាទពាក់កដាហ្វូនបងបាទស្អាតកប់សេរីតែម្ដងបងបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលជា idol បាទរថយន្តតូចច្រឡឹងបាទអាចអញ្ជើញមកមើលបានបងប្អូនគ្នាអាចអញ្ជើញមកមើលបានបាទតម្លៃធូរមហាសែនធូរហើយបាទជាប្រភេទស្លាកលេខបាទខេតបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទប្រភេទគៀមមុននេះបាទអាចអញ្ជើញមកបងប្អូនបាទអាចអញ្ជើញមកមើលបានបងប្អូនហើយបាទស្អាតមែនទែនបងប្អូនបាទតូចច្រឡឹងបាទខ្លីមែនទែនខ្លីមែនទែនសម្រាប់ពុកម៉ែបងប្អូនគ្នាបាទចោះចោតទៅបាអីបាទអាចយករថយន្តនេះបានបាទតូចបាទស្រួលងាយចតបងប្អូនបាទស្រួលងាយចតបងប្អូនបាទស្អាតមែនទែនបាទពុកសបាយពណ៌លឿងទៀតបាទសម្រាប់គីមកនេះវិញបងប្អូនបាទអេមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទអាចអញ្ជើញមកមើលបានបាទគីមកនេះបងប្អូនបាទរថយន្តស្អាតមានការតានីជូនបងប្អូនអ្នកនេះបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់ពណ៌តយោទឹកបាទសម្រាប់ពណ៌តយោទឹកនេះវិញ05ពាក់កដាហ្វូលបងប្អូនបាទ05ពាក់កដាហ្វូលបាទជាប្រភេទរថយន្តលេខហើយបាទជាមួយនឹងកង់កម្មកាយបាទយ៉ាន17បងប្អូនបាទគឺស្អាតមែនទែនបាទជាមួយនឹងទឹកថ្នាំសាច់ដែកមានការធានាជូនបាទគឺអត់បុកអត់កាតបាទអត់ស្ងោររពណ៌ធ្វើច្រេះហើយសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលគាត់យូរទៅបាទប្រើមានបញ្ហាបាទរយៈពេលមួយខែបាទគឺមានសេវាជួសជុលជូនបងប្អូនអ្នកគ្នាបាទមិនបាច់ព្រួយភ័យទេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលគាត់ស្រឡាញ់បាទជាប្រភេទតូយតាប្រុសបាទគឺអាចមកមើលបានបងប្អូនអ្នកគ្នាបាទមានច្រើនពណ៌បាទមាន16ពណ៌បាទមាន16ពណ៌បាទស្លាកលេខក៏មានกระดาษពុនក៏មានដែរបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលគាត់ចង់បានបាទប្រភេទរថយន្តស្លាកលេខដែលតម្លៃធូរធូរតុនបាទអត់ដល់10000បាទអាចអញ្ជើញមកបងប្អូនបាទអាចអញ្ជើញមកបាទរថយន្តស្លាកលេខស្រាប់យូរទៅប្រើតែម្ដងបាទបងពុនផ្លូវឡើងឈៀកហើយបាទយូរទៅប្រើតែម្ដងបាទប្រូប្រេងម៉ាស៊ីនជូនទៀតបាទមុននឹងយកចេញបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់បាទប្រភេទស្លាកលេខបាទអេមែនទេបាទសម្រាប់រថយន្តនេះវិញក្នុងលឿងបងប្អូនបាទជាប្រភេទក្នុងលឿងបាទពណ៌តយោទឹកបងប្អូនបាទស្អាតកប់សេរីតែម្ដងបាទជាមួយនឹងជាងស្វា4គ្រាប់បាទគឺនៅថ្មីហ្នឹងបាទខាងក្នុងអីបាទសឹងដូចกระดาษពុនហើយបាទសម្រាប់រថយន្តនេះវិញបាទស្អាតមែនទេបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទតែចង់បានបាទប្រភេទ05ពាក់กระดาษហ្វូលបងប្អូនបាទ05ពាក់กระดาษហ្វូលបាទអេមកប់សេរីតែម្ដងបាទជាមួយនឹងប៊ូតុង.4បាទបាទធម្មតាបងប្អូនអរគុណបាទសម្រាប់រថយន្តវិញបាទបាទធម្មតាតែពងវិញពង8គ្រាប់ដូចបាទដូចហ្វូលគ្នាបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបាទប្រភេទរថយន្តសំចៃប្រេងបាទអាចជើញមកមើលបានបាទសម្រាប់តូយតាប្រុស05ពាក់កដាហ្វូលបាទពណ៌តយោទឹកបាទប្រភេទស្លាកលេខស្រាប់បាទយូរទៅយូរទៅប្រើតែម្ដងបាទមិនបាច់ទេហត់ប្រើធ្វើអីបងប្អូនបាទឡើងឈៀកបងពុនអីក៏ធ្វើឲ្យមកសេតហើយបងប្អូនបាទបងហើយហើយបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់បានបងប្អូនគ្នាបាទបងពុនហើយហើយបាទទៅបងហើយបងប្អូនបាទ2021បងប្អូនបាទគឺអេមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទដែលចង់បានប្រភេទតូយតាប្រុសបាទអាចអញ្ជើញមកមើលដល់ទីតាំងខ្មែរមដឺតូបានបាទសម្រាប់ទីតាំងខ្មែរមដឺតូបាទក៏ស្ថិតនៅលើផ្លូវត្រង់មន់បាទជិតស្តុបអីខាងផ្លូវវាស្រេងបាទគឺស្រួលរួមមែនទែនបាទសម្រាប់ទីតាំងរបស់យើងបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបាទសម្រាប់ពណ៌ខ្មៅបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់ពណ៌ខ្មៅបាទ06បងប្អូនបាទជាងលេងចង្កៀងគូចហើយទៀតបាទសម្រាប់រយនវិញលេងចង្កៀងគូចហើយទៀតបាទកញ្ចក់វិញសញ្ញោបដិញបងប្អូនបាទកញ្ចក់សញ្ញោបាទអាចតចូលកដោបានបាទសម្រាប់កញ្ចក់បាទគឺកញ្ចក់លេខឲ្យស្រេចបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់ពណ៌ខ្មៅបាទជា idol ពណ៌ខ្មៅ06 full option បងប្អូនគ្នាបាទ06 full option ក្នុងលឿងលេងជាមួយនឹងហ្វូមនីការឈើហើយបាទជាមួយនឹងក្រមមេមួយជុំបាទគឺអេមែនទេបងប្អូនបាទគឺអេមែនទេបាទជាមួយនឹងកង់17បងប្អូនបាទកង់17បាទលេងមកបាទគឺស្អាតមែនទេបាទលេងមកស្អាតមែនទេបាទសម្រាប់06full option បងប្អូនគ្នាបាទទឹកថ្នាំសាច់ដាច់អីគឺនៅសំណុំស៊ីនមួយជុំបាទសំបីតកាងយូរមកបាទអត់មានបានធ្វើទេបាទគឺប៉ូលីនលក់តែម្ដងបាទបោកពុកប៉ូលីនលក់បងប្អូនបាទសម្រាប់បុរជននេះវិញបាទកាងអីបាទបងប្អូនបាទឆ្កូតតិចៗបាទខាងមុខបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទតែចង់បាន06 full option បាទលេងជាមួយនឹងជាគៀងគូចបាទគឺមកអេមហើយបងប្អូនបាទជាគៀងគូចកង់កល់បូមមកក្រោយហើយខាងក្នុងវិញជាមួយនឹងបាទហ្វូនីកាឈើបាទទាំងចកោតទាំងអីហើយបាទគឺស្អាតមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាបាទតែចង់បាន06បាទអាចអញ្ជើញមកមើលដល់ទីតាំងខ្មែរមើលទៅបានបងប្អូនគ្នាបាទជាប្រភេទរថយន្តស្អាតស្អាតបាទដែលមានការធានាជូនបងប្អូនគ្នាបាទគ្រប់រថយន្តបាទទាំងស្លាកលេខទាំងកដាបូនបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទតែចង់បានប្រភេទរថយន្តបាទកុំភ្លេចមកមើលបានបាទតោះឥឡូវយើងមើលមកគ្រឿងទៀតបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់ប្រភេទកដាបូនបាទក៏មានដែរបាទកដាស់ពូនយើងមាន2គ្រឿងបាទក្នុង stop ស្រាប់បាទហើយសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានកដាស់ពូនក៏អាចធ្វើការកម្ងបានដែរបាទមានដល់04រហូតដល់010បាទសម្រាប់ Toyota Pro បាទសម្រាប់មួយគ្រឿងនេះវិញ07 full option បងប្អូនគ្នាបាទជាមួយនឹងជាគៀង laser zin បាទពិលកាងបាទកង់ zin បងប្អូនគ្នាបាទគឺ aim មែនទែនបាទខាងក្នុងវិញ cherry បាទកប់ cherry តែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនគ្នាដែលគាត់ស្រឡាញ់ពណ៌សបាទអាចជើញមកមើលបានបាទអាចជើញមកមើលបានបាទសម្រាប់ទឹកថ្នាំវិញបាញ់កាងមុខមួយបាទសម្រាប់រយនវិញបាទបាញ់កាងមុខមួយបាទសម្រាប់បងប្អូនអរគ្នាដែលគាត់ស្រឡាញ់បាទប្រភេទពណ៌ស
anh chơi mà mới đó thì tăng ban bằng vô được bà không ai mà đơn tô bằng vốn bà sô bằng bớt full option bà khẳng không chơi rì bà chia bà phê rồi dân bà mình ca tình yêu chôn bà cửa bọc ọt cả to bà ọt ngào bà đô bọt ọt phơi chơi hai cái mình ca tình yêu chôn bà từ bà chôn chôn bà dạ bê mình hai quên bà tên lưng mà sân bà ọp lên bà bụng tức cưng trao bà nâng là côi hybrid ngài bà phòng đáy bà sẵn lập mai vô được đây là gần dư tập bà rác bà mình phản hà mình ca lưu check bà ai dù mà chôn chôn ban bằng vô được bà sẵn lập sôn bà bớt bà full option bằng vốn hãy con với con thăm mây mình đến bằng vốn mà sợ bỏ bà đừng lê bì bò nó phê tâm đó bà cả lá bằng vốn bà cứ em mình đến bà cả lá thăm mây trơn đẹp đó bằng vốn bà xâm rạp một mạng vô đặc đi bà để chọn bàn bà phê rồi dôn át bà cầm lên mà mới bán bà nó khá lèng lộ rồi dôn khám ai mà đơn ở tô bằng vô đặc đi bà ngay đi đấy bà hẳn ra những chân tràn cửa bà vì khá lèng ấy bằng vốn bà tớp ta riêp chom hai hai bà tao cao tiết bằng vốn bà xâm rạp một mạng vô đặc đi để còn chọn bàn bà phê rồi dôn xa lên bà tèn cả đá con bà hàn chơi mà vốn bà hàn chơi mà bà đầm lấy thu thu tôn tôn bà tinh đạch bong rụm luôn bà nâng váy đồ bà tâm lập bộ mai bộ xe đè con mình đã dân sạp hai cho váy đồ mán nghĩ bằng vô nước bà ai cứ xa bà còn tâm mẹ tạo xuyên bán bà sắp hơi cứ xa bà nâng lý khách bằng chạy cho nô cho vui nâng bàn bọc bò bà tâm lập bộ mai bộ nước đã có rô xì bà thật ra rộng chạm bà nó thể chua bà có chi cắm bà có ai sắc xa ban đấy bà cứ sắc xa cho nô chạy sài nhầm đò bà tâm lập bộ mai bộ nước bà tỏa lâu sắp ra bóng vô đặc thế bà đại quạt miền dùng ngon bà chọn xu bà sẽ tôn phi đầm lây bà chưa mới lại hàn bóng lúc ấy bà ai thức ca in bọc bán rưu có kho tám lê bà tám lê đã dương đã không cả lái bàn bà đã xa dương riêng dù bà click lấy thế bà mấy cái dương chạp đào mà ngất đá chẳng bà phí nhau vị trí bà xong mà con bà xong dịp đi bye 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 bóng vô.